ន្ត្រីសិទ្ធិមនុស្សស្នើតុលាការខេត្តកោះកុងដោះលែងសកម្មជនមេដាធម្មជាតិក្រោយបញ្ចប់សវនាការតុលាការផ្ដន្ទាទោសលោកលឺឡៃស្រេងឲ្យសងជំងឺចិត្តលោកហ៊ុនសែនជាង120,000 ដុល្លារពីបទបរិហាគេលោកអ៊ុំសំអាតតំណាងរាជបកប្រឆាំងជាប់ទោសរឿងព្រំដែនចាត់ទុកលោកសៀនពេញខ្សែជាវីរៈបុរសព្រំដែនក្រសួងសុខាភិបាលអំពាវនាវប្រជាពលរដ្ឋកុំឲ្យបរិភោគត្រីក្រពោត3ប្រភេទក្នុងចំណោម10ប្រភេទព្រោះអាចបណ្ដាលឲ្យគ្រោះថ្នាក់ដល់ជីវិតនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីហើយផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជុនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាតុលាការសម្រេចបដិសេធទោសលោកលឺឡៃស្រេងឲ្យសងជំងឺចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំនួន500,000 រៀលគឺប្រមាណជាង120,000 ដុល្លារសហរដ្ឋអាមេរិកនិងពិន័យ800,000 រៀលទៀតគឺប្រមាណ2,000 ដុល្លារជលរដ្ឋចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកអ៊ីថាវរៈនៅព្រឹកថ្ងៃទី25ខែមករានេះបានបើកសវនាការកាត់ទោសកំបាំងមុខមិនដល់1ម៉ោងផងហើយក៏ប្រកាសសាលក្រមភ្លាមៗចំពោះមុខដើមបណ្ដឹងគឺលោកមេធាវីគីតិចតំណាងឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងលោកលឺឡៃស្រេងពីបទបរិហាគេនៅមុនសវនាការលោកលឺឡៃស្រេងដែលពេលនេះកំពុងតែនៅបរទេសហើយដែលជាអតីតមន្ត្រីជាន់ខ្ពស់គណៈបក្វុនស៊ីនពេជ្របានបង្ហោះវីដេអូនៅលើបណ្ដាញសង្គម Facebook របស់លោកក្នុងរឿងបណ្ដឹងនេះលោកលឺឡៃស្រេងនិយាយរិះគន់លោកហ៊ុនសែនថាក្នុងពេលគ្រប់គ្រងអំណាចបានបណ្ដោយឲ្យជនអន្តរប្រវេសន៍វៀតណាមខុសច្បាប់ចូលពេញស្រុកហើយបំផ្លិចបំផ្លាញទ្រព្យសម្បត្តិជាតិហើយចាប់ដៃជាមួយចិនកុម្មុយនីសជាដើមលោកបានប្រកាសជំហរថាលោកនឹងមិនចូលខ្លួនជាដាច់ខាតដោយសារតុលាការកាត់ក្តីក្រោមគំនាបនយោបាយនិងខ្លាចធ្លាក់តំណែងចេះតែឆ្ងល់ថាតុលាការនឹងឆ្ងល់ឆ្ងល់មិនដឹងវារៀនពីសាលាណាអីបើសាលាខ្មែរក្រហមវាមានអកັບស្លាប់ទេដល់តែមកជំនុំជំរះជំនុំជំរះថាលួចថតគេទៅជំរះអាគេអត់ដឹងសោះទៅដឹងជំនុំគេក៏ជំនុំជំរះហើយអរឡាកាអើយខ្មាស់គេណាស់រៀនចេះដឹងមិនមែនអាតុលាការហ្នឹងមិនចេះដឹងទេចៅក្រុមអស់ហ្នឹងមិនចេះដឹងវាចេះដឹងដែរប៉ុន្តែធ្វើម៉េចខ្លាចគេហួសខ្លាចគេហួសខ្លាចអស់សម្លាញ់ហួសអស់ងាប់តុលាការតិចទេក៏គង់ងាប់ដូចគ្នាដែរតែយូនពេញស្រុកហើយតុលាការឯងរំលោភទេលោកមេធាវីគីតិចបានថ្លែងក្នុងសវនាការថាការប្តឹងនេះគឺលោកលឺឡៃស្រេងបាននិយាយប៉ះពាល់ទៅដល់កិត្តិយសលោកនាយករដ្ឋមន្ត្រីថាបានផ្ដល់លុយទៅឲ្យគណៈបក្វុនស៊ីនពេជ្រចំនួន1,000,000 ដុល្លារហើយបាននិយាយប្រមាថដល់អង្គព្រះមហាក្សត្រក៏ប៉ុន្តែពាក្យបណ្ដឹងនេះផ្ដើមចេញពីការលួចស្ដាប់ទូរស័ព្ទឯកជនដែលអ្នកច្បាប់គិតថាគឺជារឿងមិនត្រឹមត្រូវសោះឡើយតាក់ទងនឹងរឿងក្តីក្តាំងមួយទៀតនៅថ្ងៃទី25មករានេះព្រឹកមិញនេះសាលាដំបងខេត្តកោះកុងបានបើកសវនាការជំនុំជម្រះរឿងសកម្មជនអង្គការមេដាធម្មជាតិ2រូបពីបទញុះញង់និងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពដែលប្តឹងដោយក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់សមាជិកព្រឹទ្ធសភាពីខាងគណៈបកប្រជាជនកម្ពុជាក្រោយសួរដេញដោលរយៈពេលជាង3ម៉ោងចៅក្រមនឹងប្រកាសសាលក្តំសាលក្រមរឿងក្តីនេះនៅរសៀលថ្ងៃស្អែកអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិអ្នកនាងលីគឹមសួរឲ្យអាស៊ីសេរីដឹងថាដំណើរការសវនាការបានប្រព្រឹត្តទៅដោយរលូនដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលើកលែងតែអវត្តមានភាគីដើមបណ្ដឹងគឺតំណាងក្រុមហ៊ុនលោកលីយ៉ុងផាត់តែប៉ុណ្ណោះអ្នកនាងបន្តថាមេធាវីដើមបណ្ដឹងបានព្យាយាមលើកយកសំណួរដាក់បន្ទុកជីកចរើនទៅសួរអតីតសហការីរបស់នាងគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីលីគឹមសួរអះអាងថាទាំងតំណាងអัยការនិងមេធាវីដើមបណ្ដឹងមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកលើអតីតសហការីរបស់នាងឡើយគឺមានតែរូបភាពនិងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកានៅក្នុងលំហសមុទ្រដែលលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីបានថតយកនៅមុនការឃាត់ខ្លួនតែប៉ុណ្ណោះ
លើសពីនេះទៀតមេធាវីដើមបណ្ដឹងបែរជាយករូបភាពចាស់ចាស់ដែលអតីតសហការីរបស់នាងថតនៅកន្លែងផ្សេងទៀតមកចោទប្រកាន់ពួកគាត់ទៅវិញដែលនាងចាត់ទុកថាវាជារឿងមិនត្រឹមត្រូវទាល់តែសោះសវនាការរឿងក្តីនេះមានការចូលរួមតាមដានឃ្លាំមើលពីសំណាក់ក្រុមគ្រួសារជនជាប់ចោតមន្ត្រីអង្គការសិទ្ធិមនុស្សនិងអន្តរជាតិសកម្មជនបរិស្ថាននិងសកម្មជនដីធ្លីជាច្រើនអ្នកទាំងនៅក្នុងបន្ទប់សវនាការនិងខាងក្រៅបរិវេណតុលាការអ្នកនាងលឹមកំសួររំពឹងថាលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីអាចនឹងត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញពីព្រោះពួកគាត់មិនបានប្រព្រឹត្តកំហុសអ្វីដោយការចោទប្រកាន់នោះឡើយហើយអ្វីដែលពួកគេបានធ្វើនោះគឺជាការចូលរួមការពារបរិស្ថាននិងធនធានធម្មជាតិស្របតាមការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះបាទក្រោយពីខ្ញុំបាទបានផ្សាយព័ត៌មាននេះនៅលើវិទ្យុអំបញ្ញមិញនេះខ្ញុំបាទក៏បានជួបសម្ភាសជាមួយនឹងលោកអាឡិចលោកអ្នកនាងបានជ្រាបហើយជាជនជាតិអេស្ប៉ាញហើយជាស្ថាបនិករបស់អង្គការមេដាធម្មជាតិហើយខ្ញុំបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមចាក់ផ្សាយជូននៅប្រតិកម្មរបស់អាឡិចតកតងទៅនឹងសវនាការដល់អតីតសហការីរបស់លោកអាឡិចដូចតទៅបាទអាឡិចតាក់ទងទៅនឹងតឡាការខេត្តកោះកុងអាឡិចបានតាមដានហើយព្រឹកមិញនេះគេបានបើកសវនាការដើម្បីជំនុំជម្រះសកម្មជន២រូបរបស់មានអង្គការមេដាធម្មជាតិនឹងគឺមានលោកដឹមគុណឌីហើយម្នាក់ទៀតនឹងមានលោកហ៊ុនវណ្ណៈពីបតថាបានទៅលួចថតរូបកប៉ាល់របស់ក្រុមហ៊ុនលីយ៉ុងផាត់នឹងដែលកំពុងតែបូមខ្សាច់ប្រភេទស៊ីលីកានឹងហើយបើតាមយើងស្ដាប់របាយការណ៍មកគឺថាមានមនុស្សម្នាច្រើនណាស់អង្គការសង្គមស៊ីវិលច្រើនណាស់បានទៅទាមទារសុំឲ្យមានការដោះលែងពីព្រោះថាមិនមានបទល្មើសឯណាមិនមានភ័ស្តុតាងឯណាដើម្បីចោទប្រកាន់ទេអាលិចតើអាលិចមានទស្សនៈបែបណាដែរចំពោះការដែលអាជ្ញាធរខេត្តកោះកុងហើយឥឡូវនេះតឡាការនៅតែបន្តឃុំខ្លួនបើកសវនាការពេញមួយព្រឹកហើយហាក់ដូចជាមិនទាន់ដឹងថាមានអីចោទប្រកាន់ផងហើយនៅតែមិនទាន់ដោះលែងទៀតអាលិចមានទស្សនៈបែបណាដែរបាទតាមព័ត៌មានដែលខ្ញុំបានទទួលពីអ្នកដែលបានចូលរួមនៅក្នុងសវនាការហ្នឹងគឺស្អែកម៉ោង2កន្លះរសៀលគេនឹងប្រកាសសាលក្រមអញ្ចឹងស្អែកយើងនឹងដឹងថាគេនឹងដោះលែងឬក៏គេនឹងបន្តឃុំឃាំងរហូតដល់ប្រហែលខែឬក៏ប្រហែលឆ្នាំទៅមុខទៀតណាបាទបាទហើយតាមព័ត៌មានដែលខ្ញុំបានទទួលហ្នឹងសវនាការដែលកើតឡើងព្រឹកមិញហ្នឹងវាជាសវនាការមួយបែបលខោនបែបកំ pl ែងឯងព្រោះឯងសម័យដដាមប៉ុណ្ណឹងក៏មិនបានចូលរួមផងបាទហើយស័ក្តិសិទ្ធិក៏អត់មានហើយបុតល្មើសក៏អត់មានហើយប៉ោះតាំងក៏អត់មានហ្នឹងមានតែជនរងគ្រោះពីរនាក់ហ្នឹងគឺដឹមគុណឌីនិងហ៊ុនវណ្ណៈដែលបង្ខាំងនៅពន្ធនាគារតាមរយៈពេលជាង4ខែហ្នឹងដែលគ្មានទោសតបតសោះហ្នឹងអាហ្នឹងជារឿងមួយដែលគួរសោកស្ដាយបំផុតហើយបាទបាទអាលិចបានដឹងថាស្អែកនេះម៉ោង2រសៀលនេះតឡាការនៅប្រកាសសាលក្រមអាលិចអាចប៉ាន់ស្មានបានទេថាតើសាលក្រមនឹងបែបណាដោះលែងឬមួយក៏នឹងដាក់ទោសទណ្ឌពីសាមើលខ្ញុំទាយថា 100% ដឹងថានឹងមានទោសដីសាយគេដីសាបានជាប់ពន្ធនាគាររយៈពេល4ខែកន្លះហើយអញ្ចឹងយើងដឹងថាតឡាការនៅខ្មែរជាពិសេសតឡាការនៅខេត្តកោះកុងគឺអត់មានឯករាជ្យតលតសោះទេអាហ្នឹងគាត់តែជាតឡាការបែបលខោនបែបខ្លាំងខ្លាយទេអញ្ចឹងយ៉ាងហើយណាក៏អាសេណារីយ៉ូដែលល្អបំផុតហ្នឹងគឺមានទោសប៉ុន្តែនឹងព្យួរទោសអញ្ចឹងមានន័យថាអាចនឹងចេញឆាប់ឆាប់ប៉ុន្តែអាសេណារីយ៉ូអាក្រក់បំផុតហ្នឹងអាចជាប់ពន្ធនាគាររហូតដល់ជាង1ឆ្នាំកន្លះអញ្ចឹងខ្ញុំអត់ហ៊ានទាយទេប៉ុន្តែអ្វីដែលខ្ញុំដឹងច្បាស់ 100% គឺបាទអ្វីដែលខ្ញុំដឹងច្បាស់ 100% គឺដឹងថាបើសិនមកគេនឹងមិនដោះលែងម្ដាយរបស់គុននីនឹងវណ្ណៈក៏ដូចជាសកម្មជនរបស់យើងនឹងបន្តសកម្មភាពទាមទារគេដោះលែងនៅក្នុងពេលឆាប់ឆាប់នេះបាទអាលិចបានមានប្រសាសន៍មិញថាតឡាការមិនឯករាជ្យដូច្នេះមានន័យថាតឡាការនឹងនៅក្រោមការចង្អុលបង្ហាញរបស់លោកហ៊ុនសែនរបស់រដ្ឋាភិបាលខ្ញុំមិនដឹងថាតឡាការនៅភ្នំពេញយ៉ាងម៉េចទេប៉ុន្តែបកពិសោធន៍របស់ខ្ញុំតកតនឹងតឡាការនៅខេត្តកោះកុងនឹងគឺវាជារឿងដែលអាចថាវាអស្ចារ្យបំផុតនឹងព្រោះអីគេចាប់ប្រកាន់ទៅលើនារីម្នាក់ដែលអត់ចាំបាច់មាន
បត់ល្មើសអត់ចាំបាច់មានជូនត្រង់គ្រោះអត់ចាំបាច់មានប៉ោះតាងឬក៏សាក់សីអីទាំងអស់ទេគ្រាន់តែមានបញ្ជាពីជូនអន្តពាលមួយចំនួនដូចជាលីយ៉ុងផាត់ជាដើមឬក៏បត់បញ្ជាពីរដ្ឋមន្ត្រីឬក៏ពីរដ្ឋលេខាធិការម្នាក់នៅក្នុងរដ្ឋាភិបាលប៉ុណ្ណឹងវាគ្រប់គ្រាន់ទេហើយក៏ខ្ញុំមានតែសរសើរសរសើរដល់ចៅក្រមនិងព្រះរាជអាជ្ញាដែលខំរៀនលះបង់ទាំងពេលវេលាទាំងលុយឪពុកម្ដាយរបស់គេនឹងដើម្បីក្លាយទៅជាអ្នកដែលយល់ពីច្បាប់ប៉ុន្តែបែរមកជាលក់ខួរនិងឧត្តមគតិឲ្យក្រុមអន្តពាលមួយចំនួនដើម្បីនឹងទួបាបទៅលើប្រជារាស្ត្រខ្លួនឯងអានឹងវាជារឿងមួយដែលខ្ញុំមានតែសរសើរឲ្យខ្ញុំអត់អាចបន្ទោសបានទេវាដូចជាជនអន្តពាលដែលអាលិចរៀបរាប់មិញនឹងមានតាំងពីលីយងផាត់មានតាំងពីចវាយខេតមានតាំងពីរដ្ឋលេខាធិការអីទាំងអស់សតជនអន្តពាលទាំងអស់បើសិនជាពួកនឹងជនអន្តពាលនឹងដែលតាមសម្ដីរបស់អាលិចនឹងពួកគាត់ហាក់ដូចជាធ្វើខុសអំពីបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួបប្រជុំជាមួយនឹងពួកការពារបរិស្ថាន2ដងហើយណានៅឯវិមានសន្តិភាពរបស់លោកហើយទាមទារឲ្យពួកយុវជននឹងចូលរួមក្នុងកិច្ចការពារជួយការពីបរិស្ថានផងបាទខ្ញុំគិតថាបើសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែស្ដាប់ពាក្យសម្ដីរបស់ខ្ញុំខ្ញុំសង្ឃឹមថាស្ដាប់ចោះគាត់គួរតែយល់ថាបើសិនបើយើងលើកទឹកចិត្តនិងទាមទារឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ជាពិសេសយុវជនចូលរួមមកការពារបរិស្ថានហើយគាត់តែទៅថតកប៉ាល់គេកដាលសមុទ្រនឹងគេចាប់ដាក់គុករយៈពេល4ខែអានឹងវាជារឿងមួយដែលមិនត្រឹមអាម៉ាស់ដល់លោកហ៊ុនសែនទេវាជារឿងមួយដែលប៉ះពាល់ទៅលើវាសនាប្រទេសជាតិទាំងមូលនឹងអត់មានណាដែលហ៊ានទៅការពារបរិស្ថានទេអញ្ចឹងខ្ញុំសង្ឃឹមថាហ៊ុនសែននឹងស្ដាប់ពាក្យសម្ដីរបស់ខ្ញុំហើយនឹងពិចារណាហើយនឹងប្រាប់ឲ្យតឡាការនឹងគឺដោះលែងជាបន្ទាន់ទៅអានឹងវាជារឿងល្អបំផុតទេបាទបាទបាទអាលិចអាលិចមានធ្វើការតាក់ទងនឹងតំបន់អរ៉ៃដែរមែនទេពីអតីតកាលមកបាទបាទតំបន់អរ៉ៃហើយតំបន់មួយទៀតបាទហ្នឹងហើយខ្ញុំចង់សួររឿងមួយទៀតរឿងក្តីក្តាំងមួយទៀតការពិតថ្ងៃនេះនៅលើបណ្ដាញសង្គម Facebook នៅកាសែតក្នុងស្រុកមួយចំនួនហ្នឹងបាននិយាយអំពីការត្រៀមប្តឹងរបស់កញ្ញាធីសវណ្ណថាដែលគាត់ថាគាត់នឹងមានបំណងទៅបោះជំរំនៅឯអរ៉ៃហ្នឹងហើយបន្ទាប់មកទៀតមានអង្គការមួយនោះឈ្មោះអង្គការដូចជា Wildlife Cambodia ឬមួយក៏ខ្ញុំមិនច្បាស់ទេបាទ Wildlife Alliance បាទបាទហើយគាត់ព្យាយាមថាកំអាលឲ្យនាងចូលទៅបោះតង់បន្ទាប់មកទៀតធីសវណ្ណថាក៏គំរាមថាត្រូវតែសុំទោសគាត់ឲ្យបានក្នុងរយៈពេល3ថ្ងៃនេះបើមិនអញ្ចឹងទេគាត់នឹងប្តឹងទាមទារសងជំងឺចិត្ត $100,000ពីបទរើសអើងតើសាច់រឿងនឹងយ៉ាងម៉េចខ្លះដែរអាលិចខ្ញុំនៅតែមិនយល់ហេតុអីក៏អង្គការ Wildlife Alliance នឹងរារាំងធីសវណ្ណថាមិនឲ្យទៅបោះតង់ហើយការដែលគ្រាន់តែរារាំងនឹងអាចរារាំងធីសវណ្ណថាបានទេគាត់ដើរទៅណាបានស្រាច់ចិត្តពីព្រោះគាត់ថាដូចជាខ្លាយទៅជាចៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយមានរឿងអីត្រូវខ្លាចការរារាំងនឹងហើយបើតាមកញ្ញាធីសវណ្ណថានិយាយនៅលើបណ្ដាញសង្គម Facebook ថាគាត់រហូតដល់តែមានច្បាប់ពីចវាយខេតកោះកុងទៀតឯនោះអាលិចអាចដឹងសាច់រឿងនឹងអាចរៀបរាប់បានខ្លះទេបកស្រាយបានខ្លះទេខ្ញុំដឹងតិចតួចទេមិនដឹងច្រើនអីប្រមាណទេគាត់តែដឹងថាអង្គការ Wildlife Alliance ហ្នឹងជាអង្គការអន្តរជាតិមួយដែលមានវត្តមាននៅខេត្តកោះកុងជាងទៅជាតិជាង15ឆ្នាំហ្នឹងណាបាទហើយក៏មានទំនាក់ទំនងល្អមែនទែនជាមួយនឹងក្រសួងមួយចំនួនហើយក៏ទៅជាប្រមាណថ្ងៃមុនហ្នឹងទៅជាពីអាទិត្យមុនហ្នឹង Wildlife Alliance បានទៅអរ៉ែងជាមួយនឹងអាយដមសាយសំអាលជាមួយនឹងអភិបាលខេត្តដើម្បីសម្ពោធជាផ្លូវការហ្នឹងនៅគម្រោងអេកូទេសចរអញ្ចឹងខ្ញុំថាมันយល់ថាមូលហេតុអីដែលទីសវណ្ណថានឹងទៅរឿងជាមួយ Wildlife Alliance នេះប៉ុន្តែខ្ញុំចាត់ទុករឿងនឹងវាជារឿងអត់ទៅប្រយោជន៍ហើយក៏ខ្ញុំមិនសូវចង់យកគូកបាល់របស់ខ្ញុំឬក៏ពេលវេលាដែលមានតម្លៃនឹងមកគិតពីរឿងតូចតាចរឿងកំពេកកបុកឯងខ្ញុំចង់ប្រកាសថាតំបន់អរ៉ែងវាទោះបីជារួយខ្លួនពីអវិរិគីស្នីក៏ដោយក៏នៅតែអាចនឹងប្រឈមនឹងហានិភ័យឯពួកគេមានគម្រោងទួលបកគោលភ្លើងឆ្លងតាមអរ៉ែងហើយនៅតែដឹកឈើចេញរាល់ថ្ងៃផងអញ្ចឹងអារឿងហ្នឹងវាគាត់តែរឿងកំ plaign មួយទៀតចោះដែលខ្ញុំដូចជាមិនសូវខ្វល់ខ្វាយទេបាទបាទអរគុណណាស់ដែលបានបកស្រាយឲ្យបានយើងយល់ថាវាជារឿងកំ plaign ហើយខ្ញុំក៏ប្រហែលជាគិតត្រឹមហ្នឹងដែរបានចង់ដឹងអំពីរឿងអាលិចថាតើអាលិចដែលធ្វើការនឹងតាក់ទងរឿងអីខ្លះអាលិចនៅពេលដែលយើងចង់ភ្ជាប់អាលិចដំបងហើយបន្ទាប់មកទៀតភ្ជាប់មិនបានបន្ទាប់មកទៀតខ្ញុំក៏បានមានសេចក្តីរាយការណ៍ពីតាក់ទងនឹងរឿងព្រៃឡង់
ស្ដាប់ទៅហាក់ដូចជាគួរឲ្យសង្វេគណាស់តាមពិតយើងទាំងអស់គ្នាជាអ្នកកសែតក៏ដោយអាលិចក៏ដោយក៏ប្រហែលជាធ្លាប់បានទៅតំបន់ព្រៃឡង់ហ្នឹងគឺថាបើយើងមើលឃើញផ្ទាល់ក៏ដោយមើលឃើញតាមរូបភាពគេថតពីលើយន្តហោះក៏ដោយគឺថាព្រៃឡង់ហ្នឹងប្រៀបធៀបទៅនឹងមនុស្សវិញគឺថាសឹងតែតពេកអស់ហើយអារលីងសឹងតែអស់ទៅហើយក៏ប៉ុន្តែនៅតែមានសកម្មភាពហ្នឹងក៏គិតក៏ក្រែងទៀតរហូតទៅដាក់ទៅជាតំបន់ការពារអីផងតើធ្វើយ៉ាងណាទៅដើម្បីទប់ទល់បានរឿងចុងក្រោយមួយដែលតកតងនឹងព្រៃឡង់ចេញពីព្រំដែនខេត្តស្ទឹងត្រែងនេះវិញដែលគេទើបនឹងដោះលែងមនុស្ស4 5នាក់ដែលចុះទៅកាប់ព្រៃដើម្បីឲ្យឈ្មោះអីជាដើមទីបំផុតគេសម្រេចចិត្តថាលែងគឺដែលហេតុថាឃើញថាពួកគាត់នឹងក្រីក្រពេកណាស់ទីបំផុតនឹងសុខចិត្តទៅស៊ីឈ្នួលដើម្បីគ្រាន់តែកាប់ព្រៃកាប់ឈើឲ្យគេទីងទួចដូច្នេះអាសកម្មភាពអាមធ្យោបាយនឹងគឺថាគ្រប់ផ្នែកទាំងអស់អ្នកមានម៉ាស៊ីនអានឹងក៏មានអ្នកក្រីក្រតោកយ៉ាក់នឹងគ្រាន់តែទៅស៊ីឈ្នួលកាប់ឲ្យគេនឹងក៏មានតើបញ្ហាគួរដោះស្រាយបែបណាបានអាលេចដែលធ្លាប់ធ្វើការក្នុងរឿងបញ្ហាការពីបរិស្ថានការពីព្រៃឈើនេះខ្ញុំថារឿងព្រៃឡង់វាតាមពិតខ្ញុំមិនជាអ្នកជំនាញអីប្រហែលទេព្រៃឡង់ខ្ញុំធ្លាប់ទៅតែម្ដងពីរដងទេណាប៉ុន្តែខ្ញុំឃើញពុំអាសាព្រៃឡង់ហ្នឹងវាជាកន្លែងមួយដែលបបបាក់នឹងការពីមែនតើណាបើប្រៀបទៅនឹងរ៉ែងឬក៏ប្រៀបទៅនឹងតំបន់ផ្សេងហ្នឹងព្រៃឡង់វារៀបអត់ទៅមានភ្នំទេហើយផ្លូវចេញចូលក៏ច្រើនហើយប្រជាពលរដ្ឋដែលរស់នៅព្រៃឡង់គឺរាប់ម៉ឺននាក់មិនដូចរ៉ែងដែលមានផ្លូវចូលតែមួយហើយប្រជាជនមាន7000នាក់ទេអញ្ចឹងខ្ញុំមានតែបើសិនបើឲ្យខ្ញុំឧទាហរណ៍ណាឲ្យខ្ញុំទៅការពារតំបន់ព្រៃឡង់ខ្ញុំដឹងថាពិបាកនឹងការពារមែនព្រោះកលតិស័កដែលខ្ញុំបាននិយាយមិញអាហ្នឹងទី1ហើយចំណុចទី2បាននិយាយឲ្យចំទៅខ្ញុំថាខ្ញុំអស់ជំនឿតតទៅសោះទៅលើសមត្ថភាពរបស់រដ្ឋាភិបាលដើម្បីការពារតំបន់ព្រៃឡង់ក៏ដូចជាតំបន់ព្រៃភ្នំមួយចំនួនទៀតបើសិនបើប្រជាជនខ្មែរចង់ឲ្យធនធានធម្មជាតិនៅសេសសល់គឺវិធីសាស្ត្រមានតែមួយគត់ទេខ្ញុំសូមនិយាយឲ្យចំតែម្ដងទៅគឺត្រូវតែផ្លាស់ប្ដូររដ្ឋាភិបាលដែលមានលក្ខណៈបដិការដូចរងថ្ងៃឯងបើសិនបើនៅតែរដ្ឋាភិបាលដដែលគឺហិនហោចគ្រប់កន្លែងឯងវាគង់នឹងកើតឡើងឯងវាមិនយូរទេបាទនៅទៅឧបជាពរដ្ឋមានជ្រើសឯណាទៀតឥឡូវហ្នឹងទៅរើសអ្នកណាទៀតទៅវាអត់មានគណៈបកប្រឆាំងធំផងវាមិនចាំបាច់មានគណៈបកប្រឆាំងឬក៏មានគណៈបកប្រឆាំងឯងខ្ញុំគិតថារឿងនេះវាត្រូវតែចេញពីបេះដូងរបស់ឧបជាពរដ្ឋហើយក៏យើងគុំសង្កេមថាបោះឆ្នោតនឹងកាត់ឡើងដោយសេរីនឹងយុត្តិធម៌ទេរបបបដិការនៅទូទាំងពិភពលោកយើងឃើញថាវាមិនដែលអនុញ្ញាតឲ្យគណៈប្រជាងឬក៏គណៈបាណាមួយនឹងគឺដណ្ដើមយកអំណាចទេគឺត្រូវតែកាន់អំណាចដោយគ្រប់មជ្ឈបាយអញ្ចឹងមានតែប្រជាពលរដ្ឋគឺងើបដោយអសន្តិដោយអហិង្សានៅក្នុងពេលតែមួយហើយមានតែទៀមទាសិទ្ធិសេរីភាពទាំងអស់គ្នាមានតែផ្លូវហ្នឹងឯងយើងក៏អាចមានសង្គមថាបោះឆ្នោតខែកកដាឬក៏ពេលណាមួយអានឹងវាទៅរួចទេវាមិនអាចកើតឡើងទេបាទបើសិនជាមានការចូលរួមពីគណៈបពប្រឆាំងមុននឹង3ខែមុននឹង4ខែឲ្យស្រាប់តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដូចចិត្តថាឲ្យមានគណៈបពប្រឆាំងចូលរួមការបោះឆ្នោតវិញដោះលែងលោកកឹមសុខាដោះលែងសកម្មជនគណៈបពសង្គ្រោះជាតិក៏ប្រហែលជាអាលិចគិតថាប្រហែលជាលោកហ៊ុនសែនមិនឲ្យអ្នកណាឈ្នះបានដែរបាទខ្ញុំគិតថាមិនងាយទេបើសិនបើដោយករណីណាមួយគេអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិឬក៏គណៈបកណាមួយចូលឈ្មោះនៅក្នុងបោះឆ្នោតខែកក្កដានឹងខ្ញុំថានឹងមានល្បិចផ្សេងគ្នាដើម្បីកុំឲ្យគណៈបកកម្មការរបស់ថ្ងៃនឹងចាញ់អានឹងវាជារឿងធម្មតាទេយើងឃើញរបបបដិការនៅអេស្ប៉ាញ40ឆ្នាំមុននៅអាហ្សង់ទីននៅប្រទេសមួយចំនួនធំនឹងរបបបដិការនឹងគឺក្រាញអំណាចទេគឺមិនអាចនឹងផ្ទៃអំណាចដោយសន្តិវិធីដោយស្រួលបានទេគឺត្រូវតែមានរឿងកាត់ឡើងធំៗទៅនឹងគេសុខចិត្តលៀលែងពីអំណាចទេណាបាទបាទឥឡូវបកមករឿងសាវនាកាថ្ងៃស្អែកម៉ោង2នេះវិញប៉ិសិនបើការស្មានទុករបស់អាលិចត្រូវថាតឡាការប្រកាសជាចេញសាលក្រមមកថាដឹមគុណឌីហើយនឹងហ៊ុនវណ្ណៈនឹងមានទោសតើអាលិចនឹងធ្វើបែបណាវិញអាលិចបានរៀបរាប់ហើយថាពុកម្ដាយគាត់នឹងមិនសុខចិត្តទេនឹងតវ៉ាតទៀតទៅចុះពីខាងអាលិចវិញតបតើនៅពេលដែលបណ្ដាយរបស់គុនឌីនិងវណ្ណៈមានសកម្មភាពគឺសមាជិកនៃអង្គការរបស់យើងនឹងមេដាធម្មជាតិគឺត្រូវតែមានគេហៅថាយើងត្រូវតែជួយពីក្រោយយើងមិនអាចពឹងផ្អែកទៅលើបណ្ដាយតែម្នាក់ឯងបានទេហើយក៏យើងកំពុងតែតវ៉ាតាមរយៈ
អង្គការអន្តរជាតិមួយចំនួនឥឡូវដូចជាអង្គការការលើកលែងទោសអន្តរជាតិបានចាត់ទុកសកម្មជនពីរនាក់ហ្នឹងជាអ្នកទោសមនសិការអាហ្នឹងវាជារឿងល្អមែនទែនហើយក៏បើសិនបើគេមិនដោះលែងស្អែកឬក៏ក្នុងពេលឆាប់ឆាប់នេះខ្ញុំឮថាអង្គការឃ្លាំមើលសិទ្ធិមនុស្សក៏ដូចជាអង្គការអន្តរជាតិមួយចំនួនទៀតគេនឹងធ្វើយុទ្ធនាការបាយពេញពិភពលោកដើម្បីលាតត្រដាងអំពីរឿងអយុត្តិធម៌រឿងដកអយុត្តិធម៌មួយនេះអានឹងជាចំណុចទី1ហើយចំណុចទី2នឹងសកម្មភាពរបស់មេដាធម្មជាតិរងថ្ងៃនៅតែបន្តដដែលហើយក៏យើងសង្ឃឹមថាវាមិនយូរទេប្រហែលជាយ៉ាងយូរបំផុត2-3ថ្ងៃទៀតយើងនឹងលាតត្រដាងពីរឿងដ៏អស្ចារ្យមួយទៀតតទៅនឹងមាសចំនួនមាសដែលកំពុងតែចូលមកប្រទេសកម្ពុជាពីសង្ហបុរីដែលកំពុងតែកិច្ចពុនដែលមានតម្លៃរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំបាទអាលិចកំពុងតែតាមដានរឿងហ្នឹងបាទកំពុងតែតាមដានហើយកំពុងតែប្រមូលព័ត៌មានដូចជាគ្រប់គ្រាន់ហើយឥឡូវគាត់តែថ្ងៃណាយើងអាចទទួលអាលិចដើម្បីឲ្យអាលិចបានបញ្ចេញព័ត៌មាននឹងឲ្យយើងបានផ្សាយខ្ញុំថាมันយូរជាង3អាទិត្យចុះมันយូរជាង3អាទិត្យទេឥឡូវយើងកំពុងតែសួរអ្នកដែលមានជំនាញនៅប្រទេសមួយចំនួនដើម្បីកុំឲ្យយើងផ្សាយខុសណាបាទប៉ុន្តែរឿងនេះវាច្បាស់កន្លែងហើយហើយមាននឹងកំពុងតែចូលមកប្រទេសកម្ពុជាដោយអត់បងពុនហើយក៏មានបើសិនបើនិយាយពីទំហំនៃឧក្រិដ្ឋកម្មហ្នឹងគឺមិនក្រោម 2,000 លានដុល្លារបាទបាទដូច្នេះមកដុំដើមសប្តាហ៍ទី1នៃខែកុម្ភៈយើងនឹងតាក់ទងអាលិចម្ដងទៀតដើម្បីចង់ដឹងសាច់រឿងនេះបាទអញ្ចឹងសូមអរគុណអាលិចច្រើនសូមជម្រាបលាបាទលោកនាងជាទីមេត្រីប្រជាសហគមន៍ការពារព្រៃឡង់ស្រុកជ័យសែនខេត្តព្រះវិហារស្នើសុំឲ្យអាជ្ញាធរជួយឃ្លាំមើលសុវត្ថិភាពរបស់ពួកគាត់និងຈັດវិធានការផ្លូវច្បាប់ទៅលើក្រុមល្មើសការស្នើសុំនេះក្រោយពេលពួកគេមួយចំនួនរងការគំរាមកំហែងដល់អាយុជីវិតបន្ទាប់ពីប្រជាសហគមន៍សហការជាមួយមន្ត្រីបរិស្ថានចុះចាប់គូយន្តដឹកឈើចេញពីតំបន់ព្រៃឡង់ជាច្រើនគ្រឿងកាលពីយប់ថ្ងៃទី17ខែមករាប្រជាសហគមន៍ការពារព្រៃឡង់រស់នៅឃុំថ្មៀសូមមិនបញ្ចេញឈ្មោះឲ្យដឹងថាបញ្ហានេះកើតឡើងក្រោយពេលសកម្មជនការពារព្រៃឡង់ស្រុកជ័យសែនចំនួន4នាក់រួមនឹងមន្ត្រីបរិស្ថានចំនួន2រូបផងបានស្ទាក់ចាប់គោយន្តដឹកឈើចេញពីតំបន់ព្រៃឡង់ចំនួន4គ្រឿងកាលពីយប់ថ្ងៃទី17មករាបន្ថែមពីនេះមានភស្តុតាងមួយចំនួនទៀតដូចជាម៉ាស៊ីនអាឈើ2គ្រឿងឈើប្រណិតប្រភេទកកោះធ្នង់ពឌាកជិត3ម៉ែត្រគីបនិងជំនួសចំនួន5នាក់វត្ថុតាងទាំងនោះសហគមន៍បានដឹកជញ្ជូនបន្តទៅឲ្យមន្ត្រីជំនាញដើម្បីដោះស្រាយក្រោយមកនៅល្ងាចថ្ងៃទី17មករាមានមនុស្ស2នាក់ដែលជាម្ចាស់គោយន្តនិងឈើទាំងនោះឈ្មោះរូចនិងម្នាក់ទៀតឈ្មោះហេងក៏បានមកគម្រាមសម្លាប់លោកនិងសកម្មជនម្នាក់ទៀតដល់ផ្ទះតែម្ដងលើពីនេះទៅទៀតពួកគេតែងប្រដំផ្ញើតាមអ្នកភូមិជាបន្តបន្ទាប់ឲ្យប្រយ័ត្ននឹងត្រូវដោះស្រាយយកវត្ថុតាងដែលបញ្ជូនទៅឲ្យមន្ត្រីជំនាញបញ្ជូនឲ្យពួកគេវិញអាស៊ីស្រីនៅមិនទាន់អាចតាក់ទងពលរដ្ឋឈ្មោះរូចនិងហេងព្រមទាំងមេប៉ុស្តិ៍ឃុំថ្មៀឈ្មោះលោកព្រំរួតបានទេនៅថ្ងៃទី25មករានេះបណ្ដាញស្នូលព្រៃឡង់ខេត្តកំពង់ធំលោកសុកផ្លោកលើកឡើងថាបញ្ហាប្រឈមរបស់ពួកគាត់ជាមួយក្រុមជនល្មើសតែងតែកើតមានឡើងលោកបញ្ជាក់ថាទោះបីជាមានកិច្ចសហការល្អជាមួយមន្ត្រីជំនាញនិងសមត្ថកិច្ចក៏ដោយចុះក៏ប៉ុន្តែរាល់ពេលចុះល្បាតក្នុងព្រៃនៅពេលយប់ម្ដងប្រជាសហគមន៍តែងតែដាក់វេនគ្នាយាមជាប្រចាំពីព្រោះក្រុមជនល្មើសបច្ចុប្បន្នមានទាំងអាវុធកែច្នៃហើយខ្លះមានកំភ្លើងមែនទែនទៀតផងអ្នកសម្របសម្រួលលេខាធិការដ្ឋានបណ្ដាញព្រៃឡង់លោកសេងសុកហេងមានប្រសាសន៍ថាករណីគំរាមកំហែងដល់អាយុជីវិតរបស់សកម្មជនការពារព្រៃឡង់នៅខេត្តព្រះវិហារខាងលោកនឹងប្រមូលភស្តុតាងឲ្យបានច្រើនដើម្បីដាក់ពាក្យប្តឹងទៅអាជ្ញាធរពាក់ព័ន្ធលោកថាបើអាជ្ញាធរមិនចាត់វិធានការចំពោះក្រុមជនល្មើសទេករណីនេះអាចនឹងបង្កគ្រោះថ្នាក់ដល់ប្រជាសហគមន៍ទៅថ្ងៃខាងមុខហើយក៏បង្ហាញថាអាជ្ញាធរអាចជាប់សង្ស័យទទួលបានផលប្រយោជន៍ណាមួយពីក្រុមជនល្មើសតែម្ដងWe'll be right back.
ាទងាកទៅរឿងដែលពាក់ព័ន្ធទៅនឹងព្រំដែននិងមរណភាពរបស់លោកសៀនពេងសែវិញម្ដងតំណាងរាជបកសង្គ្រោះជាតិមណ្ឌលខេត្តសៀមរាបលោកអ៊ុំសំអានដែលពេលនេះកំពុងជាប់ពន្ធនាគារព្រៃសរពីរឿងព្រំដែននោះបានផ្ញើសារចូលរួមរំលែកទុកដល់ក្រៀមក្រំចំពោះក្រុមគ្រួសារលោកសៀនពេងសែអ្នកជំនាញកិច្ចការព្រំដែនកម្ពុជាដែលបានធ្វើមរណកាលដោយរោគាពាធក្នុងជនមាអាយុ82ឆ្នាំកាលពីព្រឹកថ្ងៃទី23ខែមករានៅប្រទេសបារាំងជំនួយការផ្ទាល់លោកអ៊ុំសំអាតបានប្រាប់អាស៊ីសេរីថាលោកអ៊ុំសំអាតបានផ្ដាំផ្ញើពីក្នុងពន្ធនាគារមកថាលោកសោកស្ដាយក្រៃលែងណាស់ចំពោះមរណភាពលោកសៀនពេងសែនិងសូមកោតសរសើរដល់វីរភាពស្នេហាជាតិរបស់គាត់ក្នុងកិច្ចការពារទឹកដីខ្មែរព្រំដែនខ្មែរលោកអ៊ុំសំអាតបានហៅលោកសៀនពេងសែសែថាជាវីរៈបុរសព្រំដែនក្នុងឌួងចិត្តខ្មែរគ្រប់រូបលោកអ៊ុំសំអាតដែលសកម្មក្នុងការរិះគន់បញ្ហាព្រំដែនត្រូវបានសមត្ថកិច្ចចាប់ខ្លួនទាំងមានអភ័យឯកសិទ្ធិសភាក្នុងខេត្តសៀមរាបកាលពីយប់រំលងអាធ្រាត្រថ្ងៃទី11ខែមេសាឆ្នាំ2016សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016បានសម្រេចផ្តន្ទាទោសលោកអ៊ុំសំអាតដាក់ពន្ធនាគារ2ឆ្នាំ6ខែនិងពិន័យជាប្រាក់4លានរៀលដោយចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងញុះញង់ឲ្យមានការរើសអើងក្រោយពីតំណាងរាជរូបនេះបានរិះគន់រឿងបញ្ហាព្រំដែនកម្ពុជាវៀតណាមតាក់ទងនឹងការប្រើប្រាស់ផែនទីคล้ายคล้ายនិងថាការបោះបង្គោលព្រំដែនតាមសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ធ្វើឲ្យកម្ពុជាបាត់ដីខ្លះទៀតទៅវៀតណាមលោកអ៊ុំសំអានធ្លាប់បានសិក្សានិងពិភាក្សាអំពីកិច្ចការព្រំដែនជាមួយលោកសៀនពេងសែតាំងពីលោកនៅជាយុវជននៅឡើយបាទលោកសៀនពេងសែគឺជាប្រធានគណៈកម្មការព្រំដែនកម្ពុជាដែលមានមូលដ្ឋាននៅទីក្រុងប៉ារីប្រទេសបារាំងលោកក៏ធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងសិប្បកម្មក្នុងសម័យសាធារណរដ្ឋខ្មែរហើយលោកតែងតែរិះគន់លោកហ៊ុនសែនអំពីរឿងធ្វើឲ្យបាត់ទឹកបាត់ដីបាត់កោះទៅប្រទេសជិតខាងលោកសៀនពេងសែបានធ្វើកិច្ចការជាច្រើនក្នុងជីវិតរបស់លោកដើម្បីបុព្វហេតុការពារបូរណភាពទឹកដីខ្មែរនិងការផ្ដួចផ្ដើមគំនិតក្នុងការតវ៉ាករណីប្រជុំកោះត្រល់ពីប្រទេសវៀតណាមដោយផ្អែកលើមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិបាទលោកនាយកទីមេត្រីក្រសួងសុខាភិបាលបានអំពាវនាវសារជាថ្មីនៅថ្ងៃទី25មករានេះឲ្យប្រជាពលរដ្ឋមានអនាម័យឲ្យបានខ្ពស់និងកុំបរិភោគត្រីក្រពោត3ប្រភេទក្នុងចំណោមត្រីក្រពោតដែលមាន10ប្រភេទនៅប្រទេសកម្ពុជាព្រោះថាត្រីក្រពោត3ប្រភេទនោះមានជាតិពុលដែលអាចបណ្ដាលឲ្យមានជំងឺធ្ងន់ធ្ងរនិងស្លាប់បាននៅពេលដែលជាតិពុលបានជ្រាបទៅប៉ះពាល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលការប្រកាសក្រើនរំលឹកដល់ពលរដ្ឋនេះក្រោយពេលដែលពលរដ្ឋនៅឯខេត្តកោះកុងម្នាក់ស្លាប់និង9អ្នកផ្សេងទៀតរងគ្រោះបញ្ជូនទៅសង្គ្រោះបន្ទាន់បន្ទាប់ពីពួកគេបានបរិភោគត្រីក្រពោតនេះកាលពីថ្ងៃទី22ខែមករាកន្លងមកក្រសួងសុខាភិបាលឲ្យដឹងថាត្រីក្រពោតដែលមានជាតិពុលនោះមានឈ្មោះដូចតទៅហើយក្រសួងសុខាភិបាលបានដាក់ឈ្មោះជាភាសាបរទេសហើយខ្ញុំព្យាយាមបកបសាកមើលបាទគេមិនមានឈ្មោះខ្មែរទេយើងព្យាយាមរកឈ្មោះខ្មែរដែរក៏ប៉ុន្តែអត្តបទដើមមានឈ្មោះជាភាសាបរទេសបែបនេះបាទប្រភេទទី1នោះគឺឈ្មោះ Tetraudongko chinchinensis ទី2ឈ្មោះ Monotrete Leorus និងទី3គឺ Tetraudong fluviatilis សង្ឃឹមថាខ្ញុំអានត្រូវបាទជាតិពុលដែលមានក្នុងត្រីក្រពោតទាំងនោះមាន3ប្រជាតិពុលដែលមានក្នុងត្រីក្រពោតទាំង3ប្រភេទនេះពេលជ្រាបទៅដល់ប៉ះពាល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលនឹងអាចបណ្ដាលឲ្យមនុស្សស្លាប់បានត្រីក្រពោតមានជាតិពុលខ្ពស់បំផុតនៅរដូវបន្តពូជពងកូនដែលជាធម្មតាកើតឡើងនៅក្នុងខែកុម្ភៈមីនានិងចន្លោះខែកក្កដាទៅខែកញ្ញាចំពោះជាតិពុលនៅក្នុងខ្លួនត្រីក៏មានកម្រិតខុសគ្នាដែរគឺពងរបស់វាមានជាតិពុលខ្ពស់ជាងគេបន្ទាប់មកគឺថ្លើមពោះវៀនស្បែកហើយសាច់មានជាតិពុលតិចជាងគេ
បើប្រៀបធៀបទៅនឹងសារីរាង្គដតីទៀតនៃត្រីកពតទាំងនោះសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលផ្សាយនៅថ្ងៃប្រហ័សនេះក៏បានបញ្ជាក់ដែរថាសម្រាប់រោគសញ្ញាគឺចាប់ផ្ដើមក្នុងរយៈពេល20នាទីទៅ2ម៉ោងបន្ទាប់ពីបរិភោគត្រីបែបនេះរួចហើយរោគសញ្ញានោះគឺរួមមានដំបងឡើយមានរមាស់ចាក់នៅបបូរមាត់និងមាត់បន្ទាប់មកទៀតមានអាការៈឈឺក្បាលនិងវិលមុខហើយបន្ទាប់មកទៀតក៏មានរមាស់ចាក់នៅចុងអវយវៈមានការពិបាកនិយាយបាត់លំនឹងដងខ្លួនសាច់ដុំចុះខ្សោយខ្វិនស្ពឹកចុកដៃចុកជើងរួចក៏ក្អួតរៀលិតលហៃរឿងធ្ងន់ឬបណ្ដាលឲ្យស្លាប់តែម្ដងក្រសួងសុខាភិបាលណែនាំថាប្រសិនបើមាននរណាម្នាក់ដឹងថាពលត្រីក្រពតបែបនេះភ្លាមៗជនរងគ្រោះត្រូវធ្វើយ៉ាងណាគឺក្អួតដើម្បីឲ្យជួយបញ្ចេញជាតិពុលពីក្នុងខ្លួនបានមួយចំណែកហើយអ្នកដែលពុលត្រូវតែប្រញាប់ប្រញាល់រកការសង្គ្រោះជាបន្ទាន់នៅមូលដ្ឋានសុខាភិបាលសាធារណៈដែលនៅជិតបំផុតព្រោះស្ថានភាពអ្នកពុលត្រីក្រពតតម្រូវឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមដានពីគ្រូពេទ្យជាចាំបាច់បាទកាលពីថ្ងៃទី22ខែមករាបុរសវ័យ36ឆ្នាំជាអ្នកនេសាទម្នាក់រស់នៅភូមិកោះស្ដាច់ឃុំកោះស្ដាច់ស្រុកគិរីសាគរខេត្តកោះកុងបានស្លាប់ក្រោយពេលពិសាត្រីក្រពតទម្ងន់6គីឡូក្រាមខណៈដែលអ្នកនេសាទ9អ្នកផ្សេងទៀតពលធ្ងន់ធ្ងរក្នុងនោះ3អ្នកត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបងឯកស្រុកស្រែអំបិលនិង6អ្នកទៀតបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបងឯកខេត្តកោះកុងក្រសួងសុខាភិបាលអះអាងថាអ្នកនេសាទទាំង9ដែលពលត្រីក្រពតនោះឥឡូវនេះបានធូរស្រាលច្រើនហើយបាទលោកនាងជាទីមេត្រីនៅក្នុងបទសម្ភាសន៍ភាគ1ពីម្សិលមិញប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍថ្លែងអំពីការធ្វើទុកបុកម្នេញឥតស្រាកស្រានអំពីសំណាក់អាជ្ញាធរវៀតណាមទៅលើពលរដ្ឋនិងព្រះសង្ឃខ្មែរកម្ពុជាក្រោមហើយនៅក្នុងភាគទី2ដែលជាភាគបញ្ចប់នេះតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមនិងតំណាងអង្គការ UNPO នឹងជជែកគ្នាអំពីយន្តការរកដំណោះស្រាយលើឆាកអន្តរជាតិនិងកិច្ចការបន្តរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមបាទសូមអញ្ជើញលោកនាងទស្សនាបទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយលោកប្រាក់សេរីវុឌ្ឍនិងតំណាងពលរដ្ឋខ្មែរកម្ពុជាដែលជាតំណាងពលរដ្ឋខ្មែរកម្ពុជាក្រោមហើយនិងលោក Marvin Kumetat តំណាងអង្គការ UNPO ជុំវិញរឿងនេះដូចតទៅតកតងជាមួយនឹងអន្តរាគមនេះដដែលទេគឺហេតុអ្វីបានជាលោកគិតថាសហរដ្ឋអាមេរិកមានឥទ្ធិពលនៅក្នុងការជួយដោះស្រាយពំនាំនៅទុកកង្វល់របស់ខ្មែរក្រោមឲ្យលឺដល់រដ្ឋាភិបាលវៀតណាមព្រោះបើតាមមើលនៅរដ្ឋាភិបាលវៀតណាមនឹងមានទំនាក់ទំនងឥតរមួតល្អណាស់ជាមួយនឹងរដ្ឋាភិបាលអាមេរិកចង់មិនចង់ទំនាក់ទំនងដ៏ល្អនេះហើយជាពិសេសផ្នែកខាងពាណិជ្ជកម្មទំហំពាណិជ្ជកម្មរបស់អាមេរិកនៅវៀតណាមនឹងគឺធំណាស់រហូតដល់ទៅជាង40000ដុល្លារ40000លានដុល្លារជាងឯណោះនៅក្នុងការនាំចេញពីវៀតណាមទៅអាមេរិកមួយឆ្នាំមួយឆ្នាំនោះតែអញ្ចឹងថាតើការឲ្យអាមេរិកឬក៏ក្រសួងការបរទេសជួយស្នើឲ្យរដ្ឋាភិបាលវៀតណាមដោះស្រាយបញ្ហាខ្មែរក្រោមហ្នឹងលោកសង្ឃឹមថាបានផលហើយសង្ឃឹមដោយសំអាងទៅលើហេតុផលអីបាទយើងចិត្តសាស្ត្រយើងមិនធ្វើតែមួយគេថាយើង flexible គឺរបៀបនេះតបប្រេអញ្ចឹងបើយើងអាចចូលទៅផ្ទាល់ជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកខាង executive branch ខាង white house អាហ្នឹងសេតវិមានហ្នឹងយើងចូល direct តែបើយើងទៅមិនបានដោយសារផលប្រយោជន៍សហរដ្ឋអាមេរិកជាមួយរដ្ឋាភិបាលយួនវាធំជាងទៅលើរឿងបញ្ហាសេដ្ឋកិច្ចជួញដូររឿងបញ្ហាចង់ទប់ទល់ការវិទីរបស់ប្រទេសចិនហើយប្រទេសយួនក៏មិនស្រួលជាមួយប្រទេសចិនដែរតែទៅរឿងហ្នឹងយើងបើថាតាមផ្ទាល់មិនបានយើងចូលវៀងគឺតាមសមាជិករដ្ឋសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកពីអង្គការ NGO រទេសនិងសម្ពាធផ្សេងៗហើយទៅខាងសហគមន៍អឺរ៉ុបអីជុំវិញអញ្ចឹងទៅគេថាយើង work smart than working hard គ្រប់ជ្រុងជ្រោយហើយយើងជឿថាដូចរឿងបញ្ហាការចរចារវាងប្រធានដី Donald Trump ជាមួយនឹងព្រឹទ្ធសភារឿងបញ្ហា immigration DACA ដូច្នេះបើថា deal មិនបានទេវាត្រូវមានរឿងមួយ pressure ហើយរដ្ឋាភិបាលយួនវាមិនខ្លាចខ្មែរក្រោមឬសហព័ន្ធខ្មែរកម្ពុជាក្រោមទេក៏ប៉ុន្តែវាញញើតនឹងប៉ះពាល់បញ្ហាជំនួយនិងទំនាក់ទំនងយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកជាមួយនឹងប្រទេសយួនដូច្នេះដោយសារយើងជា
ខ្មែរក្រមរួមនៅសហរដ្ឋអាមេរិកជាសញ្ជាតិអាមេរិកមានមូលដ្ឋាននៅនេះយួនមិនអាចចាប់យើងបានឯនៅស្រុកយួនទេដល់អញ្ចឹងយើងមានសិទ្ធិដោយសារស្រុកនេះជាស្រុកប្រជាធិបតេយ្យអសិទ្ធិយើងយើងបានទៅជួបអ្នករដ្ឋការអាមេរិកបានវិជុអេស៊ីសេរីសហរដ្ឋអាមេរិកផ្សេងផ្សេងពលរដ្ឋអាមេរិកគេគ្រប់គ្រងយើងនិងគេអ្នកស្រឡាញ់សេរីភាពហ្នឹងសំពីតនងហើយដោយរឿងបញ្ហារឿងបញ្ហាដាការឿងអីហ្នឹងវាអាចទៅបានយើងសង្ឃឹមថាយើងមានពលិច្រើនទៅមុខបាទដោយសារយើងប្រើគូក្បាលយើងច្រើនជាងកម្លាំងបាយអរគុណលោកប្រាក់សេរីវុឌ្ឍខ្ញុំនឹងស្លេះនេះបន្តិចសិនដើម្បីខ្ញុំជួបសម្ភាសលោកម៉ាវិនតែម្ដងតំណាងមកពីខាង UNPO គឺខាងអង្គការដើម្បីប្រជាជាតិនិងប្រជាពលរដ្ឋដែលគ្មានអ្នកតំណាងMarvin, thank you very much for being here because like we are now talking about យើងកំពុងតែជជែកគ្នាអំពីបញ្ហាដែលប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមកំពុងតែជួបប្រទះដោយសារតែការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលវៀតណាមនិងយន្តការរកដំណោះស្រាយតើអង្គការរបស់លោកមានតួនាទីអីខ្លះដែរនៅក្នុងការជួយដល់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលជាសមាជិកអង្គការនេះអស់រយៈពេលជាង16ឆ្នាំកន្លងមកនេះ For 16 years already please So UNPO is a membership organization. អង្គការ UNPO គឺជាអង្គការដែលបង្កើតឡើងដោយការចូលរួមជាសមាជិកពីប្រជាជាតិនិងប្រជាពលរដ្ឋដែលគ្មានតំណែងអង្គការយើងបើកតាំងពីឆ្នាំ1991ដោយក្រុមជំនឿដើមភាគតិចជាច្រើនក្រុមដែលគ្មានអ្នកតំណែងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមជាសមាជិកអង្គការនេះដែរនិយាយរួមទៅអង្គការយើងខ្ញុំចងក្រងដោយជំនឿដើមភាគតិចដែលរងការធ្វើទុកបុកម្នេញនៅក្នុងប្រទេសដើមកំណើតរបស់ខ្លួននឹងត្រូវការឲ្យមានអ្នកតំណាងដើម្បីការពារសិទ្ធិរបស់ពួកគាត់ទាំងផ្នែកប្រពៃណីវប្បធម៌និងសាសនាអង្គការនេះបង្កើតដើម្បីជួយសម្របសម្រួលការជួបប្រជុំនៃក្រុមជំនឿដើមភាគតិចទាំងនោះដើម្បីឲ្យពួកគាត់អាចចែករំលែកបទពិសោធន៍គ្នាទាំងបទពិសោធន៍ជួចចត់និងបទពិសោធន៍ជោគជ័យយើងខ្ញុំធ្វើការក្នុងផ្នែកមួយនៃអគ្គលេខាធិការដ្ឋានរបស់អង្គការដែលមានមូលដ្ឋាននៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្ស៊ិកដូចក្នុងករណីអង្គការសហព័ន្ធខ្មែរកម្ពុជាក្រមដែលជួយសម្របសម្រួលឲ្យពួកគាត់អាចជួបតំណាងសហភាពអឺរ៉ុបនិងតំណាងរដ្ឋាភិបាលអាមេរិកជាដើមប្រសិនបើគ្មានជួយពួកគាត់ដូច្នេះទេពួកគាត់អាចជួបការលំបាកហើយក៏ពិបាកជួបមន្ត្រីធំធំដែលជាអ្នករៀបចំគោលនយោបាយនោះដែរជារួមអង្គការរបស់យើងជួយធ្វើជាស្ពានចម្លងដើម្បីឲ្យជនជាតិដើមភាគតិចអាចពំនាំនៅបញ្ហាជាសំណុំពររបស់ពួកគាត់ឲ្យបានលើដល់ភាគីដែលពាក់ព័ន្ធស្ពានចម្លងនេះគឺអាចធ្វើឲ្យសម្លេងរបស់ពួកគាត់មានអត្តពលនិងធ្វើឲ្យរដ្ឋាភិបាលបរទេសដែលមានទំនាក់ទំនងការទូតនិងពាណិជ្ជកម្មជាមួយប្រទេសដើមកំណើតរបស់ជនជាតិដើមភាគតិចទាំងនោះចាត់ការរត់ដំណោះស្រាយសមស្របជូនពួកគាត់បានក្រៅពីធ្វើស្ពានចម្លងដើម្បីឲ្យសម្លេងរបស់ជនជាតិដើមភាគតិចដែលគ្មានតំណែងហ្នឹងឮដល់អ្នកធ្វើគោលនយោបាយតើអង្គការរបស់លោករៀបចំជារបាយការណ៍ស្ដីអំពីការរំលោភសិទ្ធិមនុស្សដែលកើតមានទៅលើជនជាតិដើមភាគតិចទាំងនោះនៅក្នុងប្រទេសពួកគាត់ដែរឬទេបាទយើងខ្ញុំបានបោះពំផ្សាយនៅរបាយការណ៍របស់យើងនៅលើគេហទំព័ររបស់យើងផងនិងចែកផ្សាយទៅដល់អ្នកនយោបាយនិងអ្នកឆ្លើយជ្រាវផងដែរយើងក៏ចូលរួមក្នុងកិច្ចការប្រតិបត្តិនិងការអនុវត្តគោលនយោបាយការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលអង្គការសហប្រជាជាតិតម្រូវឲ្យប្រទេសនីមួយៗរាយការណ៍ទៅអង្គការសហប្រជាជាតិជារៀងរាល់5ឆ្នាំម្ដងក្នុងនេះអង្គការសហប្រជាជាតិស្នើឲ្យអង្គការក្រៅរដ្ឋាភិបាលដូចជាអង្គការរបស់យើងខ្ញុំចូលរួមក្នុងការដាក់របាយការណ៍និងអនុសាសន៍ផ្សេងៗដែលយើងចង់ឲ្យប្រទេសទាំងនោះយកទៅអនុវត្តតាមដើម្បីរកដំណោះស្រាយជូនជនរងគ្រោះនៅប្រទេសទាំងនោះ Thank you Marvin ឥឡូវងាកមកលោកពូប្រាក់សេរីវុឌ្ឍមានម្ដងខាង UNPO គឺអង្គការដើម្បីប្រជារាស្ត្រប្រជាជាតិនិងពលរដ្ឋដែលគ្មានតំណែងដូចជាពលរដ្ឋខ្មែរក្រោមដែលរស័តអណ្ដែតមកខាងក្រៅប្រទេសដូច្នេះហើយត្រូវការតំណាងដើម្បីពំនាំយកសម្លេងហ្នឹងទៅដាក់សម្ពាធដល់រដ្ឋាភិបាលវៀតណាមឲ្យយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋខ្មែរក្រោមនៅឯក្នុងទឹកដីកម្ពុជាក្រោមតើកន្លងមកបានផលអីខ្លះនៅក្នុងការចូលជាសមាជិករបស់អង្គការ UNPO នេះបាទផលច្រើនគេជួយតំណាក់តំណងឲ្យយើងទៅជួបនឹងរដ្ឋាភិបាលនៅសហគមន៍អឺរ៉ុបតែធម្មតាយើងទៅពួកខ្ញុំនៅសហរដ្ឋអាមេរិកនេះมันមានតំណាក់តំណងចិត្តតែទេបាទប៉ុន្តែគេអង្គការ UNPO ហ្នឹងគេស្និទ្ធស្នាលជាមួយអ្នកនយោបាយប្រទេសទាំងប្រមាណហ្នឹងដល់អញ្ចឹងគេជាអ្នកជួយ lobby ឲ្យយើងដូចក្នុងពេលខែតុលាឆ្នាំ2017នេះគឺនាងកញ្ញា Julie Duval ហើយនិងនាងកញ្ញា Valentine de Bonville នៅអង្គការ UNPO គឺថានាំខ្ញុំទៅជួបសមាជិកព្រឹទ្ធសភាអាល្លឺម៉ង់អ៊ីតាលីស្វីដិនគបកលែងហើយសេណេទ័របារាំងមួយនៅទីក្រុងប៉ារីនាំទៅជួបដល់ក្នុងវិមានព្រឹទ្ធសភាគេធម្មតាសំបីតអ្នក
ដែលជាបងប្អូនខ្មែរយើងនៅក្នុងប្រទេសបារាំងហ្នឹងក៏មិនមានលទ្ធភាពទេទៅអញ្ចឹងសាក់រំដេចឲ្យលទ្ធភាពជាងគូសំប៉ុន្តែស្រុកប្រាំងមិនងាយទេហើយគេភ្ញាក់ផ្អើលច្រើនយើងបានចូលទៅជួបសិស្សថាមនុស្សសំខាន់នៅក្នុងហ្នឹងហើយគឺជាលទ្ធផលបានមកពីតំណាក់តំណងដ៏ល្អរវាងអង្គការ UNTO ជាមួយនឹងសហព័ន្ធខ្មែរកម្មក្រមហើយយើងនឹងពង្រីកតំណាក់តំណងឲ្យបានច្រើនជាយុទ្ធសាស្ត្រតទៅទៀតបាទអើខ្ញុំមានសំណួរពីរសំខាន់ទៀតទី1គឺតកតងជាមួយនឹងគោលការណ៍ឬក៏សកម្មភាពរបស់សហព័ន្ធខ្មែរក្រោមកន្លងមកព្រោះលោកបានកាន់ការជាប្រធានសហព័ន្ធខ្មែរក្រោមដឹកនាំសហព័ន្ធខ្មែរក្រោមក្នុងរយៈពេលចុងក្រោយនេះសម្ភារចុងក្រោយនេះលោកបានតាំងចិត្តថានឹងធ្វើឲ្យសហព័ន្ធខ្មែរក្រោមជាសហព័ន្ធរឹងមាំដែលមានការបណ្ដុះក្មេងចំនួនក្រោយទំពាំងស្នងឫស្សីតើការប៉ុនប៉ងធ្វើឲ្យក្មេងចូលរួមនៅក្នុងការលើកស្ទួយសកម្មភាពអង្គការរបស់លោកដើម្បីជួយពលរដ្ឋខ្មែរក្រោមនោះបានវិវត្តដល់ត្រឹមណាហើយមកដល់ពេលនេះបាទយើងយុទ្ធសាស្ត្រទំពាំងស្នងរិស័យនឹងគឺយើងបង្កើតធនធានមនុស្សនឹងគឺថាយើងបានគិតគូរខ្លាំងណាស់ហើយបានលទ្ធផលច្រើនណាស់យើងខ្ញុំធ្វើកិច្ចការសប្តាហ៍នេះគឺបានពួកយុវជនយុវតីខ្មែរក្រោមនេះជួយសិតថាអ្នកដែលមានសញ្ញាបត្រធំធំធ្វើការនៅក្រុមហ៊ុនធំធំឆ្លៀតពេលក្រៅមកជួយពីខ្ញុំសរសេរឯកសារពួកខ្ញុំប្រហែលអ្នកជាងចាស់ចាស់ក្នុងគណៈកម្មការនយោបាយមិនមានលទ្ធភាពគ្រប់គ្រាន់ទេពួកយើងសិតតែស្ម័គ្រចិត្តគ្មានប្រាក់ខែទេអញ្ចឹងទៅគ្រប់គ្នាបើតានិស្សិតហ្នឹងអ្នកធ្វើការនេះយុវជនជំនាន់ក្រោយមានប្រាជ្ញាវៃឆ្លាតច្រើនហើយរបៀបAmericanize របៀបឬមួយក៏ European អញ្ចឹងការចេះដឹងខ្ពង់ខ្ពស់ហើយស្មោះត្រង់ទៀតដល់អញ្ចឹងគេរៀនសូត្រលឿនហើយយើងក៏បង្ហាញផ្លូវគេយើងបណ្ដោះបណ្ដាលគេឲ្យមកដឹកមកសល់មិញយើងខ្ញុំមកជួបនឹងអង្គការអន្តរសាសនាថា US Commission on International Religious Freedom ជាមួយអ្នកស្រី Tina Elmerford ហ្នឹងគឺយើងបានយកយុវជនយ៉ាងមួយលោកយើងវាងដែលគិតថាឲ្យក្រុមហ៊ុនកសិចរអាមេរិកនៅ Dallas Texas គ្នាសុខចិត្តជិះយន្តហោះមកជួយមួយថ្ងៃទៅជួបក្រសួងការបរទេសហើយនឹងអង្គការផ្សេងបន្តចែកដល់នេះវាមានវិបត្តិរឿងថាបាត់ទ្វារមិនធ្វើការរបស់សហរដ្ឋអាមេរិកក្រសួងការបរទេសយើងក៏កក់កានបានជួបគេសុំទោសប៉ុន្តែនឹងឲ្យជាគំរូមួយនឹងថាយុវជនយើងយកមកអញ្ចឹងទៅគ្នាមានសមត្ថភាពទៅមុខនឹងជំនួសពួកយើងខ្ញុំឯងពួកយើងចង់ធ្វើឲ្យមានវប្បធម៌មួយគេថាដោយសហរដ្ឋអាមេរិកយើងបណ្ដុះបណ្ដាលមនុស្សអ្នកចេះដឹងត្រឹមត្រូវស្មោះត្រង់ប្រញាវិឆ្លាតជំនួសយើងយើងមិនក្រាញអំណាចទន្ទៀមឆ្អឹងអានេះធ្វើឲ្យសង្គមយើងប្រទេសយើងមើលទន់ខ្សោយនឹងហើយនៅមានយុវជនយុវនារីច្រើនទៀតតែដូចជាលោកចៅសេរីធ្វើការនៅក្រុមហ៊ុនកុំព្យូទ័រយ៉ាងធំហើយអ្នកខ្លះទៀតធ្វើការក្នុងផ្សេងផ្សេងគឺថាដាក់ចិត្តដាក់គំនិតយើងចង់ឲ្យយុវជនធ្វើជាគំរូឲ្យយុវជនគ្នាគេហ្នឹងមកជួយបាទទៅមុខទៅដូចនេះហ្នឹងហើយសម្រាប់មូលដ្ឋានរឹងពំរឹងមាំរបស់យើងទៅពេលមុខយើងគ្មានមហិច្ឆតាចង់បានអំណាចសម្រាប់តាមខ្លួនឯងមួយជីវិតទេត្រូវយកវប្បធម៌នៃប្រទេសជឿនលឿននៅប្រទេសខាងលិចសហរដ្ឋអាមេរិកកាណាដាអឺរ៉ុបហ្នឹងអ្នកគេបណ្ដោះអ្នកចេះដឹងឲ្យក្មេងៗឲ្យជាជំនួយយើងបាទខ្ញុំឆ្លៀតឱកាសនេះក៏ចង់ជម្រាបសួរងាកទៅរឿងយើងអំបញ្ញមិញតកតងជាមួយនឹងសំណូមពរដែលលោកចង់ជួបជាមួយនឹងមន្ត្រីក្រសួងការបរទេសអាមេរិកហ្នឹងឲ្យទៅខាងរដ្ឋាភិបាលវៀតណាមហ្នឹងពង្រឹងការអនុវត្តច្បាប់គោរពតាមការអនុវត្តច្បាប់រដ្ឋធម្មនុញ្ញរបស់វៀតណាមនៅក្នុងនឹងគឺមានចំណុចមួយដែលលោកលើកឡើងអំពីថាវៀតណាមរដ្ឋាភិបាលគួរតែអនុវត្តទៅតាមគោលការណ៍គោរពសិទ្ធិសេរីភាពសាសនានិងសិទ្ធិសេរីភាពប្រជាពលរដ្ឋទូទៅតើហេតុអ្វីបានជាចំណុចនេះជាចំណុចជាបញ្ហាព្រោះបើមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់វៀតណាមតើហេតុអីបានចាំបាច់ត្រូវពឹងពាក់ឲ្យសហរដ្ឋអាមេរិកជួយគៀងគរឲ្យរដ្ឋាភិបាលវៀតណាមគោរពទៀតឬមួយក៏យ៉ាងដូចម្ដេចបាទប្រទេសក្នុងពិភពលោកមានតែសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបប្រទេសកាណាដាអូស្ត្រាលីប្រទេសជប៉ុនអីចឹងគេមានការជឿនលឿនក្នុងផ្នែកប្រជាធិបតេយ្យហើយប្រទេសមួយចំនួនជាពិសេសដូចប្រទេសវៀតណាមតាមពិតរដ្ឋធម្មនុញ្ញវាល្អដូចតែប្រទេសលោកខាងលិចចឹងសិទ្ធិបដិសេរីភាពគោរពប្រជាធិបតេយ្យប៉ុន្តែហ្នឹងគាត់នៅប្របោមាត់ទេការអនុវត្តអត់យើងក៏ដឹងចឹងដែរហើយគេក៏មិនខ្លាចយើងសហព័ន្ធឬខ្មែរក្រោមតែយកច្បាប់ហ្នឹងមកនិយាយជាមួយគេប៉ុន្តែរឿងមួយដែលឲ្យលទ្ធភាពយ៉ាងច្រើនគឺថារដ្ឋាភិបាលហ្នឹងពឹងពាក់យ៉ាងខ្លាំងទៅលើរដ្ឋាភិបាលសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបឬមួយក៏ប្រទេសអូស្ត្រាលីអញ្ចឹងទៅដោយសារវាជាយុទ្ធសាស្ត្រនៃសម្រាប់ជួយពង្រឹងប្រទេសវៀតណាមដល់អញ្ចឹងទៅការពឹងពាក់មកលើប្រទេសអាមេរិកជាពិសេសជាងគេហ្នឹង
វាតកតងនឹងជំនួយបញ្ហាយោធានយោបាយផ្សេងៗអញ្ចឹងទៅយើងជាជនជាតិអមេរិកកាំងយើងទៅនិយាយរដ្ឋាភិបាលអមេរិកកាំងទៅឲ្យសម្ពាធទៅយួនទៅអញ្ចឹងយួនចង់ឬមិនចង់វាត្រូវតែគោរពនឹងហើយអញ្ចឹងយើងចង់ទៅប្រាប់សហរដ្ឋអាមេរិកទៅប្រាប់សហគមន៍អឺរ៉ុបយើងត្រូវយកអ្វីដែលយួនសរសេរដែលអង្គការសិទ្ធិជាតិគេបានទទួលដឹងថាមេត្រាទីប្រមាណនៃរដ្ឋាភិបាលណាដូចសហរដ្ឋអាមេរិកមេត្រាទី1សិទ្ធិសេរីភាពអីហ្នឹងទៅយកអាហ្នឹងមកនេះទៅបីវាកុហកយ៉ាងម៉េចដែរប៉ុន្តែវាខកខ្មែរក្រមបានតែវាមិនអាចខករដ្ឋាភិបាលសហរដ្ឋអាមេរិកឬសហគមន៍អឺរ៉ុបបានគេថាហ្នឹងយកតែចងយួនវិញបាទអាចចុងក្រោយគឺតកតងជាមួយនឹងអនាគតរបស់សហព័ន្ធខ្មែរក្រោមគម្រោងដែលត្រូវធ្វើអីទៀតឬថានឹងមានរៀបចំជាសន្និសិទអីគម្រោងសម្រាប់ឆ្នាំនេះផងដែរនឹងតើតើយ៉ាងម៉េចដែរអាចជម្រាបបានទេបាទបាទយើងបានគណៈកម្មការនយោបាយយើងបានមានគម្រោងការធំមួយគឺនៅប្រទេសបារាំងនៅទីក្រុងប៉ារីយើងនឹងរៀបចំធ្វើសន្និសិទស្ដីពីបញ្ហាខ្មែរកម្ពុជាក្រោមនៅរវាងថ្ងៃ30តែត្រូវជាថ្ងៃពុធឬក៏ថ្ងៃប្រហោះទី31ខែឧសភាឆ្នាំ2018នេះយើងបានគិតតាំងពី3ខែ4ខែមុនហើយយើងខ្ញុំបានទៅអឺរ៉ុបកាលពីខែ10ហ្នឹងគឺថាបាននិយាយគ្នាជាមួយអង្គការយូនប្រអូហ្នឹងគេក៏ជួយសម្រួលយើងសម្រាប់ឲ្យរៀបចំសន្និសិទហ្នឹងប៉ុន្តែទីកន្លែងនឹងពេលវេលាក៏ប៉ុន្តែគិតគូរឲ្យបានច្បាស់ដល់ហ្នឹងធ្វើហ្នឹងយើងនឹងអញ្ជើញជាវាគ្មិនដែលធំធំហ្នឹងរួមមានទាំងដុកទ័រ Joshua Cooper ដែលជាទីប្រឹក្សាជាន់ខ្ពស់របស់យើងជាអ្នកបណ្ឌិតខាងច្បាប់អន្តរជាតិហ្នឹងទៅជាមួយដែរយើងបានអញ្ជើញអ្នកនយោបាយនៅអឺរ៉ុបហើយនឹងតំណាងអង្គការសហជីវិតទទួលបន្ទុកខាងផ្នែកសិទ្ធិមនុស្សនៅប្រទេសវៀតណាមរឿងសាសនារឿងហ្នឹងយើងនឹងអញ្ជើញផ្ទាល់រឿងឲ្យតាមអង្គការយើងបងអូនគេជួយតាក់ទងទៀតហើយសមាជិកព្រឹទ្ធសភារបស់ប្រទេសមួយចំនួននៅអឺរ៉ុបដែលយើងទៅជួបហ្នឹងអង្គការយើងបងគេជួយរត់ការយើងហើយនឹងសមាជិកព្រឹទ្ធសភាបារាំងដែលយើងទៅជួបហ្នឹងក៏រឿងនេះបារាំងធ្វើឲ្យយើងបាត់បង់ទឹកដីយើងតែធ្វើនៅចំបណ្ដោលប្រទេសបារាំងហើយនិយាយវល់ក៏ឲ្យបារាំងហ្នឹងគេជួយយើងវិញហើយយើងធ្វើហ្នឹងយើងនឹងអញ្ជើញបងប្អូនខ្មែរនិងខ្មែរក្រមជាអ្នកស្នាជាតិគ្រប់ទីកន្លែងអស់ទៅចូលរួមទៅហើយយើងទៅហ្នឹងមិនធ្វើតែរឿងសន្និសិទខ្មែរក្រមបញ្ហាកម្មជាក្រមនៅទីក្រុងប៉ារីសនេះវាចែកដោះនេះថ្ងៃទី4ខែមិថុនាឆ្នាំ2018នេះគឺជាខួបឆ្នាំទី69នៃការបាត់បង់ទឹកដីឬបាត់បង់សិទ្ធិខ្មែរកម្ពុជាក្រមទៅប្រទេសវៀតណាមក្រោយពេលបារាំងកាត់ទៅឲ្យយួនឆ្នាំ1949ថ្ងៃ4មិថុនាដូច្នេះថ្ងៃ4មិថុនាហ្នឹងរវាងក្បែរក្បែរហ្នឹងយើងនឹងបើកធ្វើទិវារំលឹកការបាត់បង់សិទ្ធិសេរីភាពនឹងទឹកដីកម្ពុជាក្រមនៅប្រទេសហូឡង់នៅទីក្រុងឡាអេហើយយើងធ្វើនឹងសហគមន៍បងប្អូនខ្មែរក្រមនិងខ្មែរនៅកម្ពុជានឹងគាត់មិនតែតិចប៉ុន្តែគេមានចិត្តស្នាជាតិមឹងបាត់នឹងជួយរៀបចំយើងក៏នឹងយើងទៅបានពីរកន្លែងហើយទីក្រុងឡាអេប្រទេសហូឡង់នេះមិនមែនជាលើកទី1យើងធ្វើទេឆ្នាំ2016យើងបានទៅបើកប្រជុំនៅក្នុងតុលាការអន្តរជាតិគេហៅថា International Court of Justice ICJ ដែលក្បែរ ICC នឹងហើយបានជួបនឹងតុលាការកំពូលនឹងឲ្យគេបញ្យល់ពីរឿងបញ្ហាទឹកដីកម្មជាក្រមនឹងគេផ្ដល់គំនិតឲ្យយើងច្រើនហើយយើងបានធ្វើហែបជួអយុត្រាដោយសន្តិវិធីឆ្នាំ2016ហ្នឹងនៅកណ្ដាលទីក្រុងឡាអេនៅដេហេកហ្នឹងអភិបាលក្រុងនៅទីក្រុងឡាអេហ្នឹងគេបានជួយសម្រួលយើងដោយសារអង្គការយូនដូទីស្នាក់ការធំរបស់គេពីដើមហេតុទៅនៅទីក្រុងឡាអេហ្នឹងគ្នាគេហ្នឹងគេជួយមកប៉លិសនគរបាលរបស់ប្រទេស Dutch ហ្នឹងតែហូឡង់គេជួយបាត់ផ្លូវឲ្យយើងដើរហែដល់សន្តិដូច្នេះនឹងឲ្យជាលទ្ធផលនៃតំណាក់តំណងដ៏ល្អរបស់អង្គការ UNPO ហ្នឹងហើយយើងសង្ឃឹមថាទៅមុខនឹងមានការជឿនលឿនច្រើនតទៅទៀតស្ដីពីតំណាក់តំណងនេះជាយុទ្ធសាស្ត្របាទបាទជូនពរឲ្យបេសកកម្មរបស់អង្គការរបស់ខាងបងប្អូនសហព័ន្ធខ្មែរក្រោមនេះប្រព្រឹត្តទៅបានរលូននិងជោគជ័យតទៅទៀតបាទសូមអរគុណលោកប្រាក់សូមអរគុណលោកអសីសរីដែលបានផ្ដល់ឱកាសដ៏ល្អដល់ខ្ញុំបាទThank you. នឹងសហព័ន្ធខ្មែរកម្ពុជាអរគុណអរគុណ Marvin thank you very much for being here with us thank you បាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាបទសម្ភាសន៍ភាគបញ្ចប់របស់អាស៊ីសេរីជាមួយលោកប្រាក់សេរីវុឌ្ឍប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោក Marvin Kumeta អ្នកគ្រប់គ្រងកម្មវិធីរបស់អង្គការដើម្បីប្រជាជាតិនិងពលរដ្ឋដែលគ្មានតំណាងហៅកាត់ថា UNPO ជុំវិញយន្តការតស៊ូមតិដើម្បីបញ្ឈប់ការធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរកម្ពុជាក្រោមនិងសកម្មភាពបន្តរបស់សហព័ន្ធខ្មែរកម្ពុជាក្រោម
បាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត